ាទីនារីរតនៈរៀបចំឡើងដោយក្រសួងកិច្ចការនារីសុស្ដីលោកនារីស្ដាប់ជាទីមេត្រីថ្ងៃនេះកម្មវិធីនារីរតនៈបានពេលមកជួបលោកនារីបងប្អូនអ្នកស្ដាប់ជាថ្មីម្ដងទៀតហើយនៅពេលនេះកម្មវិធីយើងសូមជូនលក្ខណ្ឌវិទ្យុរឿងចាស់មកពីរៀនសូមអញ្ជើញលោកអ្នកនាងស្ដាប់កំសាន្តដូចតទៅណែរតនៈហើយទៅដើរលេងនៅគៀនស្វាយមួយគ្នាទេវៃម៉ោងក្រោយគឺម៉ោងគណិតវិទ្យានេះខ្ជិលធៀនណាស់អើយឮតែគណិតវិទ្យាគឺក្បាលម៉ងមានលុយណាវៃបើយកមិញចូលក្លឹបគ្នាប៉ាឯងអស់លុយឲ្យលេងតែវៃអូអាពុកម៉ាក់ហើយកុំបារម្ភអារឿងលុយហ្នឹងថ្ងៃហ្នឹងគ្នាប៉ាឯងណែពុកម៉ាក់ម៉ោងក្រោយរៀនគណិតវិទ្យាសំខាន់ណាស់ណាគ្នាមិនហ៊ានកិច្ចទេព្រោះជិតដល់ថ្ងៃប្រឡងផងអីគេវៃអមរៀននឹងបានស៊ីមែនទោះបីគ្នាមរៀនក៏ប្រឡងជាប់ដែរឯងដឹងស្រាប់ហើយតើកប៉ាម៉ាក់គ្នាជាអ្នកមានត្រូវឲ្យគ្នាក៏អញ្ចឹងដែរតាំងពីអនុវិទ្យាល័យដល់វិទ្យាល័យគ្នាមិនសូវខំរៀនផងហ្នឹងតែគ្នាមិនដែរប្រឡងធ្លាក់ទេណាតែគ្នាជាកូនអ្នកក្របើមិនខំរៀនមានតែធ្លាក់ឯងដឹងទេឆ្នាំនេះរាជរដ្ឋាភិបាលបានធ្វើកំណែតម្រង់ការសិក្សាហើយប្រកាសឲ្យសិស្សានុសិស្សទាំងអស់ដែលប្រឡងសញ្ញាបត្រទុតិយភូមិត្រូវខំប្រឹងប្រែងរៀនសូត្រឯងដឹងទេអ្នកចេះទើបជាប់ណាកុំនិយាយច្រើនបើមិនទៅទេតែឯងត្រូវលោកគ្រូដឹងទេណាតោះឆោមយើងទៅណែណែណែរតនៈនោះឈប់ពុំមកដល់ល្មមឯងបបួលនាងទៅទៅចំណាយគ្នាបបួលពិសីសង្សារគ្នាទៅជាមួយដែរត្រូវតែអញ្ចឹងហើយបើគ្មានសង្សារទៅជាមួយមិនសុបាយទៅវៃបងឆោមបងរតនៈនិយាយគ្នារឿងអីបានជាសុបាយមែនកំពុងតែគិតថាទៅដើរលេងនៅណាឲ្យសុបាយហ្នឹងមិនចង់រៀនទេគណិតវិទ្យាម៉ោងក្រោយហ៎ហើយបងគិតនាំគ្នាទៅដាលេងណាបងគិតចង់ទៅលេងនៅគៀនស្វាយកន្លែងយើងទៅលេងលើកមុននោះចុះពុំគិតមិនដែរមានអីគៀនស្វាយសបាយតើបងទេសភាពក៏ល្អម្ហូបក៏ឆ្ងាញ់ជាពិសេសខ្ញុំចង់ញ៉ាំពោតស្ងោរផ្អែមណាអញ្ចឹងចុះពុំឯងកុំភ្លេចប្រមូលពិសីទៅផងហើយចុះហេតុអីក៏បងមិនប្រមូលខ្លួនឯងទៅខែងអ្នកទាំងពីរហ្នឹងជាស្អីស្អីគ្នាមែនទេខ្ញុំបបួលក៏បានដែរប៉ុន្តែខ្លាចបែកការកុំឲ្យមិត្តភក្តិដឹងអញ្ចឹងក៏បានដែរចាំខ្ញុំទូរស័ព្ទទៅពិសីសិនអាឡូចាប់ពុំមែមានការសំខាន់អ្វីបានទូរស័ព្ទមកគ្នាមានការសំខាន់ហ្នឹងណាបានទូរស័ព្ទទៅឯងគ្នាចង់បបួលឯងទៅដើរលេងឥឡូវមកជួបគ្នានៅកន្លែងលក់នំក្រោយសាលាមកចាំនិយាយគ្នាទៀតទៅហើយតោះញ៉ាប់ឡើងដល់ម៉ោងចូលរៀនលើហើយមើលឡើងចាំចាំគ្នាផងគ្នាទៅដែរអេរតនៈនោះពិសីនឹងចំពោះមកដល់ល្មមវិញបងឆោមបងរតនៈតោះកុំនិយាយច្រើនឡានម៉ូតូទៅពិសីឯងឡានម៉ូតូជាមួយឆោមទៅហើយចំពោះជាមួយបងThank you.
គុយហ៎ទីនេះមានម្ហូបឆ្ងាញ់ណាហើយតម្លៃក៏សមរម្យដែរមកអឺមានកន្លែងសម្រាប់4នាក់ឯងមិញចាមានអញ្ជើញចុះមកអូនអញ្ជើញតូបនេះមកអូនអាកន្លែងនេះស្អាតណាស់តាហើយទេសភាពក៏ស្រស់ស្អាតទៀតផងរតនៈពិសីនឹងចពុំចង់ញ៉ាំអីដែរហៅទៅបងខ្ញុំហៅមាត់ដុតកូកាមួយមកនឹងឆាក្តៅសាច់មាត់មួយទៀតអឺខ្ញុំហៅសឡំជូរគ្រឿងទាមួយហើយកំភ្លេចពោតស្ងោយកមកមុនគេឬអត់ចាចាំផ្លែតបានលើហើយអង្គុយញ៉ាំទឹកសិនណាអូនហេពិសីឯងអង្គុយចិត្តបងឆោមទេចំណែកគ្នាអង្គុយចិត្តបងរតនៈរបស់គ្នាវិញហ៊ួយមិនដឹងជាស្អីទេអាចោះពុំនេះគ្នាដឹងហើយមិនប្រាប់គ្នាចោះពុំណាដូចដឹងចិត្តបងហ្មងនេះអូពុតដល់ហើយពុតដល់ហើយពុតដល់ក្តៅណាបន្តិចទៀតមកហូបឆ្អិនហើយអូនញ៉ាំពោតបដាបដាសិនទៅចាអរគុណអេអ្នកទាំងអស់គ្នាលេងបៀអីតោះលេងលេងតើអូចលេងបៀដាក់អីដែរលេងខោក្បាលជង្គង់ហ៎អូយលេងអញ្ចឹងមិនសប្បាយអញ្ចឹងមានអាអ្នកចាញ់ត្រូវគូមុខអោះមិនទាន់លេងផងមហូបមកដល់ល្មមអីអូនមិនដុតសម្លំជូរគ្រឿងទាមិនឆាក្តៅមន់ណាជួយពិសាទៅបើសិនត្រូវការមហូបអីទៀតហៅខ្ញុំមកបាទមិនអីទេអរគុណហើយអឺរតនៈហើយចាក់បាយទៅតោះយើលើកកែវមួយតោះតោះនំគ្នាញ៉ាំទៅសឡំជូរគ្រឿងឆ្ងាញ់ណាស់ណាណេះជ្រើពុំកញ្ជួយនឹងផ្លូវមន់បងឯអូនណាបងរតនៈប៉ពួកម៉ែហើយចុះញោមហ៎ខ្ញុំមិនហ៊ានឲ្យទេខ្លាចឆោមនេះពិសីបងឲ្យបេះដូងនឹងថ្លើមតើអូននេះបង្ហាញពីចិត្តស្មោះរបស់បងសិតតែបេះដូងហីថ្លើមអីណាស្មោះអីបេះដូងនឹងថ្លើមមន់នឹងនោះបើឲ្យបេះដូងថ្លើមឆោមឯងទើបចិត្តស្មោះមកលើកកែវឡើងពួកយើងតោះលើកកែវមួយទៀតតោះប៉ុណ្ណឹងបានហើយល្មមទៅផ្ទះវិញហើយចិត្តយប់ហើយណាទៅក៏បានដែរប៉ុន្តែទៅញ៉ាំបបរសសិនហើយយើងទៅក្លឹបតទៀតត្រូវហើយយ៉ាងម៉េចដែរជ្រើពុំពិសីហឺមេខ្លាញ់មកចាំផ្លូវហ៎ខ្លួនឯងធ្វើកំភៃមើចាំចាញ់ពីក្លឹបចាំបងជូនទៅដល់ផ្ទះហ្មងត្រៀមកាហ្វេចង់ឲ្យទៅច្រើនឆ្នាំទៅជួបហើយសើបាយទេនេះសើបាយយកទៅណាលុយណាឯងឯងមានយើងអត់មានឯងពួកយើងស្ងាត់ព្រោះមកសូមស្ងាត់បាទថ្ងៃនេះជាថ្ងៃចុងក្រោយនៃការសិក្សារបស់បងប្អូនអឺដូច្នេះបងប្អូនឈប់វាកងធំរយៈពេល2ខែបាទបាទដល់លីជាដល់ហើយតែលោកគ្រូសូមផ្ដាំផ្ញើចំពោះបងប្អូនត្រូវខិតខំប្រឹងប្រែងរៀនសូត្រឲ្យមែនតែនព្រោះអីឆ្នាំនេះក្រសួងអប់រំបានចេញសេចក្តីប្រកាសធ្វើកំណែតម្រង់វិស័យអប់រំដើម្បីជ្រើសរើសសិស្សពូកែឲ្យមានសមត្ថភាពការធ្វើកំណែតម្រង់វិស័យអប់រំហ្នឹងមានន័យថាយ៉ាងម៉េចទៅលោកគ្រូសំណួរនេះល្អណាស់ការធ្វើកំណែតម្រង់នេះគឺលុបបំបាត់អំពើពុករលួយទោះជាបងប្អូនជាកូនអ្នកមានប៉ុណ្ណាក៏ដោយមិនអាចប្រើលុយដើម្បីទិញចំណេះវិជ្ជាបានទេត្រូវចាំថាអ្នកចេះទើបជាប់បាទដឹងហើយលោកគ្រូតើរយៈពេលវាកងធំលោកគ្រូមានបង្រៀនគួរទេលោកគ្រូលោកគ្រូបើបង្រៀនគួររហូតបើបងប្អូនចង់រៀនត្រៀមប្រឡងគ្រូសូមស្វាគមន៍ដូច្នេះយើងបែកគ្នាត្រឹមនឹងចោះណាជំរាបលោកគ្រូបាទបាទលោកគ្រូជំរាបលោកគ្រូ
អេឆោមរតនពិសីឈពុំពួកឯងទៅរៀនត្រៀមប្រឡងជាមួយលោកគ្រូអត់អូចាំមើលសិនអាពេលវាកងណាគ្នាចង់បបួលរតនពិសីនឹងឈពុំទៅដើរលេងនៅឯមាត់សមុទ្រត្រូវហើយពួកយើងមិនងាយមានពេលសម្រាកទេដូច្នេះណាដើរលេងខ្លះរៀនខ្លះទៅណែលោកគ្រូបានណែនាំហើយហើយឲ្យពួកយើងរៀនត្រៀមប្រឡងនៅពេលវាកងនឹងអញ្ចឹងពួកឯងសម្រាប់ចិត្តខ្លួនឯងចុះគ្នាលាសិនហើយមិនធ្វើបានលំហាត់ច្រើនអត់ណាធ្វើបានតែមកខ្ទង់ប្របាក់ចិត្តដល់នេះចាំទេអេឈប់ពុំពិសីមិនដែរការប្រឡងធ្វើត្រូវបានច្រើនអត់ហើយខ្ញុំមកធ្វើមិនសូវត្រូវសពបុរាអើយខ្ញុំក៏ធ្វើត្រូវតិចដែរជាពិសេសហ่ะមុខវិជ្ជាគណិតប្របាក់ណាអេឆោមរតនាអេពីអ្នកឯងធ្វើត្រូវច្រើនអត់វិញគ្នាធ្វើបានច្រើនដែរហ្នឹងតែមិនដឹងថាត្រូវឬក៏ខុសទេវត្តចោះឈប់ពុំនឹងពិសីមានសង្ឃឹមដែរទេអូយមិនសូវមានសង្ឃឹមទេឯគ្នាវិញធ្វើបានច្រើនតែមុខវិជ្ជាគណិតជាប់ហ្មងវៃចុះបូរាយវិញអូខ្ញុំធ្វើឲ្យទាំងអស់ហ្នឹងហើយចប់បុណ្យម៉ោងទៀតអាយជាសិស្សប៉ាកែច្បាស់ជាជាប់ហើយត្រូវត្រូវបូរាយបូរាយប៉ាកែដឹងតែជាប់ហីអូគ្នាមិនហ៊ានអួតទេវៃចាំដល់ថ្ងៃប្រកាសលទ្ធផលទើបដឹងណាណាទៅវើយអើយឃើញទៅហើយឯងដូចគ្មានសង្ឃឹមទេអាបាត់ធ្លាក់បាត់ហើយមិនទៅធ្លាក់អើយហេរតនាឯងមកជួយមើលឈ្មោះគ្នាផងវៃព្រមឃើញសោះវៃអូឃើញឈ្មោះគ្នាហើយវៃស្លាប់ហើយឆោតបិក្កហមហេចប់ហើយអញអូឆោមនេះឈ្មោះឯងអណាណាឯងជួយមើលឲ្យគ្នាបន្តិចមើលមិនបាច់មើលច្រើនទេឆោតបិក្កហមលើគ្នានឹងចប់បាត់ហើយចឹងហ៎បងឆោមបងរតនាមានសង្ឃឹមទេមុខស្អុយដល់ហើយនេះអូយមានសង្ឃឹមស្អីទៀតបើឈ្មោះយើងទាំងពីរនេះឆោតបិចក្រហមហើយនឹងអូយចាប់បែអញ្ចឹងពីរអ្នកខ្ញុំក្ដូចបងឯងដែរអើយចាប់ហើយខ្មាស់គេណាខ្ញុំប៉ាម៉ាក់គាត់ខំចំណាយលុយឲ្យយើងរៀនដែរតែយើងមិនខំរៀនទេគិតតែពីកិច្ចសាលាដើរលេងលទ្ធផលគឺអញ្ចឹងហើយអ្នកណាទៅដឹងវៃស្មានតែមានលុយអាចទិញសញ្ញាបត្របានដឹងអីរដ្ឋាភិបាលលុបអំបត្តិអំពើពុករលួយលើវិស័យអប់រំពិតប្រកបមែនហ៊ីវុចថ្ងៃហ្នឹងដូចអត់ឃើញបូរាមកមើលឈ្មោះអញ្ចឹងវៃអឺមែនដូចអត់ឃើញតិចលោកកើតអីទៅវៃដឹងដែរដូចដឹងហ្នឹងនេះអត់ឃើញសោះហើយនេះឆោមជពុំពិសីនោះបូរាទៅណាហ្នឹងអេបូរាថ្ងៃនេះស្លៀកពាក់ស្អាតបាតណាស់វៃខោខ្មៅអាវសរួចមានក្រវ៉ាត់កទៀតវៃតើឯងទៅណាហ្នឹងត្រូវហើយបូរាថ្ងៃនេះស្អាតមែនទេនេះអូហេតុអីបានជាថ្ងៃមើលលទ្ធផលប្រឡងមិនឃើញបូរាឯងចឹងអូខ្ញុំទៅមើលឈ្មោះតាំងពីព្រឹកពួកឯងតែថ្ងៃបន្តិចហើយបានជាមិនជួបគ្នាអូតើឯងប្រឡងជាប់ដែរទេវៃអូគ្នាបានបន្ទុក 99.99% ចំណាត់ថ្នាក់និទេស A ណាវ៉ាវកែណែកែម៉េះសំឡាញ់គ្នាសូមអបអរសាទរឯងអូពួកឯងដឹងអត់ថ្ងៃនេះសិស្សពូកែទូទាំងប្រទេសដែលជាប់និទេស A បានការអនុញ្ញាតពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឲ្យចូលជួបដើម្បីទទួលរង្វាន់លើកទឹកចិត្តពីសម្ដេចណា
ក្នុងនោះក៏មានគ្នាដែរប៉ាកែទៅបរាយប៉ាកែមកវិញតែពួកខ្ញុំប្រឡងតែទាំងអស់គ្នានឹងហាពិតមែនណាពួកឯងពូតគ្នាទេអីពិតមែនណាពិតមែនណាពួកខ្ញុំទៅតែធ្លាក់ទាំងអស់ហ្នឹងគួរឲ្យស្ដាយណាស់អញ្ចឹងនេះមកពីពួកខ្ញុំមិនជឿសម្ដីរបស់ឯងនឹងការណែនាំរបស់លោកគ្រូពួកគ្នាសូមសរសើរឯងដែលជាប់ជាសិស្សប៉ាកែទូទាំងប្រទេសហើយបានទទួលរង្វាន់ផ្ទាល់ដៃពីសម្ដេចហ៊ុនសែនទៀតពិតជាមានកិត្តិយសមែនឯងនេះគេលយណាកុំតូចចិត្តអីសម្លាញ់ពួកឯងនេះនៅមានឱកាសប្រឡងលើកទី2ទៀតព្រោះក្រសួងអប់រំបានប្រកាសហើយពួកឯងត្រូវខំប្រឹងប្រែងរៀនគ្នានឹងទៅជួយបង្រៀនពួកឯងបន្ថែមទៀតពិតមែនណាអូនិយាយមែនតើណាសប្បាយចិត្តអីនេះអ្នករៀនគឺចេះអ្នកចេះគឺជាប់នីតិនារីរតនៈរបស់ក្រសួងកិច្ចការនារីនៅពេលនេះចប់តែប៉ុណ្ណេះនីតិយើងសូមសន្យាជួបគ្នាសារជាថ្មីទៀតនៅកម្មវិធីលើកក្រោយកម្មវិធីនេះឧបត្ថម្ភថវិកាដោយរាជរដ្ឋាភិបាល Oh